ថ្ងៃនេះថ្ងៃចុងបញ្ចប់ថ្ងៃទី8ដែលធ្វើរយៈពេលនឹងយើងបានធ្វើយកដីទុកអស់រួចអស់ហើយធ្វើមានទំនប់មានអីរួចអស់ហើយអញ្ចឹងយើងទៅដកទៅមកកន្លែងទីតាំងទៀតហើយមុននឹងដកទៅខ្ញុំសូមថ្លែងអំណរគុណទៅដល់អាយដាមអាបារាជធានីភ្នំពេញអាយដាមខួងសេងបានយកចិត្តទុកដាក់ណាស់ពីរឿងបញ្ហាស្ដាប់ធ្នាប់សន្តិសុខការសុខទុក្ខរបស់ប្រជាពលរដ្ឋរបស់ខ្ញុំនៅក្នុងខណ្ឌពោធិ៍សែនជ័យនិយាយដោយឡែកនៅក្នុងចោមសកាត់ចោបចៅមួយយើងនេះខ្ញុំធ្វើបានបានប៉ុណ្ណេះដោយសារការជួយឧបត្ថម្ភទាំងកម្លាំងកាយទាំងកម្លាំងចិត្តទាំងថវិកាជួយមកទាំងអស់ហើយទន្ទឹមគ្នាក៏សូមអរគុណទៅដល់បងអភិបាលខណ្ឌពោធិ៍សែនជ័យលោកសុកកញ្ញរិទ្ធលោកជួយកម្លាំងកាត់ចិត្តកម្លាំងកាយដូចគ្នាជំរុញហើយជំរុញទៀតថាធ្វើម៉េចកុំឲ្យទឹកលិចដល់ផ្ទះប្រជាពលរដ្ឋរបស់យើងប៉ុន្តែគាត់ថាសឡង់យើងទៅខាងទៅមុខទៀតយើងចូលអត់រួចទេប៉ះជាមួយលបងប៉ះជាមួយលបងអាសិតទាញមើលមកប៉ែលវាចុះក្រោមមើលប្រហែលម៉ែត្រដាក់ចុះក្រោមមើល ទឹកហូរខ្លាំងមែនតើណា